កាបយឯអូនឌឺមកម៉ាក់មួយមកគាត់ឌឺមកម៉ាក់មួយមើលឌឺម៉ាក់មួយមើលចាំគេឌឺចឹងចាំបាក់បាក់កឡើងអត់មានកហងគាត់អូនអាយយយយយម៉ៃម៉ៃឌឺមកម៉ាក់មួយទៀតមកគេឌឺមិនគាត់ហោះស្លាប់ម៉ាក់មួយគាត់អូម៉ាក់ណាស់ស្លាប់ម៉ាក់មួយស្លាប់ម៉ាក់មួយមកអូឌឺមកម៉ាក់មួយគាត់ឌឺមកម៉ាក់មួយអូនអូនអឺម៉ៃម៉ៃឌឺឌឺមកអូអូអូយអញក៏កាចហ្នឹងហើយហ្នឹងឌឺមកម៉ាក់មួយមកគាត់ឌឺមកម៉ាក់មួយធ្វើមិនឌឺមកម៉ាក់មួយមិនប្រាប់មកម៉ាក់ណូណូកុំធ្វើអញ្ចឹងកុំធ្វើបាក់អូនអញ្ចឹងចុះអីអីអីចុះដាក់ម៉ែទៅណាកូនអីជូតញើសចាញ់អីតោះមកផ្ទះឈាមចាំផ្ទះចាំផ្ទះធម្មតាយីខ្លាយើងដំសំផងដំរីជន់ខ្លាអីបែនជន់ខ្លាអូនបុយបុយអាយបែនជន់ខ្លាណាមើលណាបុយអាយបុយអាយហេបាសុគុនណែអូនតាអូនតាខំប៉ាញ៉ៃហោមិនធ្វើស្មួតស្មួតអញ្ចឹងមកមុខមកមុខវាយមុខមុខគាត់តែនិយាយខុសបន្តិចធ្វើស្មួតសមណាជួនជួនដៃជួនមើលមើលធ្វើអង្គូនសំឡាញ់អាយយខំខ្រក់ណាឯងប៉ុណ្្នឹងចេះខំខ្រក់ណាឥឡូវណាបើជើងទឹកអត់បើជើងណាបើជើងអីហ៊ីប៉ូមិនគាត់ហ៊ីប៉ូហ៊ីប៉ូមិនណាផេនណាគាត់ណាផេនណាណាផេនណាបេអាបេអាគាត់បេអាណាបេអាអាមុខជាប់ខ្វល់ណាឯងធ្វើមុខជាប់ខ្វល់ណាអឺសួរមុខស្អាតហ្នឹងថាទេមុខដូចហ៊ីងយូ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 អីអីអីមិនក៏ខំអំបង្ហាគេអញ្ចឹងគេក្តៅហ่าគេក៏ខ្វក់ម៉េះចៃមកអានឹងកលណាកមកអើតឹងអស់អើគូប៉ាសំទោសប៉ាសំទោសណាកូនណាប៉ាសំទោសណាកូនណាយកបញ្ជើមកកូនយកបញ្ជើមកតាណាមិនតាកូនមិនតាកូនណាកូនទៅប៉ាទិញមិនតាមួយទៀតទៅកូនតាទិញអាអាថ្លៃយើងមុនបន្តិចអត់តែជាប់1 5រៀលទៅអូនដៃផ្សាយវេតាវេតាដល់ជួចចោលឃើញទេមើលបន្តាយកបន្តាផ្សាទៅយកវេតាវាយកដែរយកថៃកនទៅសុំពីម៉ាក់យើងមកយកបន្តាមកពាក់មកលឿនអូខ្វក់ណាស់ឯងពាក់បន្តាជាប់លឿនម៉ាក់យើងយកបាល់ហើយយកបញ្ជើមកអត់ពាក់បន្តាទៅទឹកអត់ខាងខុសហើយពាក់ខាងខុសហើយខាងខុសហើយពាក់ខាងខុសហើយហើយឡើយ
មកបបបាយបាយបាយមកបបបាយកូនមកបបបាយណូណូបាក់វិនតាអស់ហើយបាក់វិនតាអស់ហើយកូនមកណែមកណែអូនបាយអត់ធងមកកូនណាមកមកបាយក្រឡាប់ទៅខាងណោក្រឡាប់ទៅខាងណោមែនទេខុសហើយខុសហើយខុសហើយកូនមកបបបាយមកមែនទេខុសហើយកូនខុសហើយកូនមកបើហឹងហើយបបសន្យាស្រាប់មកបានទេកូនបែអន្តាកូនលុំមកយយលនោះនោះនោះអអូលើកអផុតជាលើកអផុតជាផុតជាអអនអនណាប៉ាទៅអើយអាយរឹងម៉ែអនអូអូអូកូនលោកអូអូអូនអូនណាកូនណាមកប៉ាប៉ាពេលឲ្យណាកូនណាអើយមកប៉ាប៉ាពេលឲ្យណាកូនណាមកបយកូនណាបាក់ឲ្យបាក់ឲ្យបាក់ឲ្យម៉ែអូឡើងខ្ជូតណាវិជិងជិះវិជិងយកកសាយដាក់មកដល់មតាស្រួលដល់តាបើយអាយអូនឆ្លើយមកកូនឆ្លើយបើយអាយអូនតាណាទៅហៀនជូនចែកចែកទៅហៀនណាមកបបាក់ដល់មិនខលខលក៏ពេលខលទៅស្តាយឈូតមួយហើយទៅស្តាយឈូតនេះម៉ែបាយមកបបានេះម៉ែមកបបានេះអូអូហកូនកូនកូនធ្វើអារបៀបនេះគួរឆ្លាញ់មិនមើលហកហកអូណាទៅទៀតកូនណាមកមកជួបបបាទៅអត់កូនទៅអត់កូនទៅអត់កូនទៅអត់អូនអូសេហ្វីមកកូនសេហ្វីមកសេហ្វីមកអ្ហាសេគេឡានឡានឯងកូនឡានឯងកូនទៅជីម៉ូតូជីម៉ូតូតើកូនមានឡានអាចជិះយើងឡានអីឯងមានលុយណាទិញឡានជីម៉ូតូគាត់ទៅដូចលោម៉ូតូទាំងបានហ្នឹងអាមកកូនកូនណាំមួកកូនណាំមួកកូនណាំមួកកូនកូនមួកកូនណាអូខ្លាំងគេធ្វើមិនខ្លាមិនក៏លោផ្លាស់ចឹងអឺ